ជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះខ្ញុំនឹងធ្វើការ unboxing នៅប្រភេទភ្លើង LED 660 Pro ដែលខ្ញុំទើបតែ order មកព្រឹកមិញដែរសម្រាប់ភ្លើងនេះគឺយើងថតនៅក្នុង studio បាទបងប្អូនអ្នកគ្នាហើយតម្លៃវាមិនជាថ្លៃប្រហែលទេអ្នកនរគ្នាក្រោម$100ទេបាទខ្ញុំទិញមកដោយសារតែខ្ញុំធ្វើការថតនៅក្នុង studio ហើយនឹងធ្វើការ live ផលិតផលផ្សេងៗផងដែរអូខេទាំងអស់គ្នាអញ្ចឹងយើងកុំឲ្យខាតពេល review យើងកាត់មើលទាំងអស់គ្នាទៅយើងនឹងរៀបទាំងអស់គ្នាថាតើភ្លើងនេះប្រើបានស្អាតប៉ុណ្ណាដែរអូខេហ្នឹងហើយភ្នែកយើងស្លក់តិចដោយសារតែដេកបាទអត់សូវបានដេកទេយប់ឡើងហ្នឹងហើយតែដល់គ្នាចឹងយើងផ្ដើមកាត់មកហើយដូចជាអត់ត្រូវរៀបវិញបងប្អូនខ្ញុំអូខេហើយយើងបកពីនេះមកហើយសំបីតែ receipt ក៏នៅដែរអត់បានដកទេបាទអូគេមានកតាបឲ្យទៀតដល់នេះអូខេខ្ញុំអត់បានមើល model អត់បានបង្ហាញ model ទៅកាន់អ្នកទាំងអស់គ្នាជប់model វាគឺ LED 660 Pro បាទនេះទាំងអស់គ្នា LED 660 Pro នេះប្រហែលជាពិសេសនេះក៏ពិសេសហ្នឹងហើយព្រោះតអញ្ចឹងខ្ញុំសូវចេះចិនផងបាទខ្ញុំរៀនបានប្រហែលជា2 ខែឥឡូវយើងបើកមើលអត់ទេទៅជុំបាទមាននៅក្នុងហ្នឹងមានឆ្កាំងសាកមួយនឹងថ្មអ្នកនរគ្នាព្រោះនេះយើងអាចយកទៅក្រៅបានណាយើងអាចថតនៅខាងក្រៅបានមិនបាច់ប្រើភ្លើងទេវាមានឆ្កាំងសាកនៅពេលដែលយើងបញ្ចូលថ្មពេញគឺអាចប្រើថ្មនឹងបានតែខ្ញុំសួរអ្នកលក់ថ្មមាន2កូនឥឡូវយើងមើលសិនថ្មមានប្រហែលកូនណាមាន2កូនមកសម្រាប់ថ្មសាកដែលត្រូវប្រើហ្នឹងគឺ2កូនកម្លាំង4400 អាំពែ so what the fuck វ៉ាមានតេឡេទៀតអ្នកនរគ្នាបាទមានតេឡេសម្រាប់បជាទៀតហើយខ្ញុំសូមធ្វើការដកមកវ៉ាតូចល្មមអ្នកទាំងអស់គ្នាបាទឥឡូវដាក់ហេបហើយសិនមកកុំឲ្យបាទហើយនេះគឺជា adapter បាទ15 V ឥឡូវយើងអស់ហើយយើងចាប់ផ្ដើមដកដងម្ដងចាប់ផ្ដើមដកដងម្ដងមូលចេញហ្មងទៅមកបាទហើយខ្ញុំនឹងតេស្តគុណភាពភ្លើងខ្ញុំនឹងបិទចោលទាំងអស់ហើយបញ្ចាំងឲ្យអ្នកទាំងអស់នេះមើលតើកម្រិតនៅពេលដែលយើងប្រើ LED ហ្នឹងទៅភ្លឺដូចឥឡូវខ្ញុំពងថតរបស់ខ្ញុំឥឡូវពងថតប្រើអំពូលច្រើនមែនទែនបាទសោះបកធំមួយបញ្ចាំងទៅអញ្ចឹងដើម្បីជះមកខ្ញុំព្រោះបញ្ចាំងមកខ្ញុំវាភ្លឺខាងពេកហ្នឹងហើយមានភ្លើងសងខាង 3-4 គ្រាប់ទៀតហើយមានភ្លើងជំនួយនេះ 2-3 គ្រាប់ទៀតគឺច្រើនមែនទែនខាងក្រោយនេះ 2 គ្រាប់ជាមួយនឹងអានោះសម្រាប់color background នោះ 2-3 គ្រាប់ទៀតវាច្រើនមែនទែននៅពេលនេះខ្ញុំពងថតនេះគឺប្រើភ្លើងច្រើនមែនទែនបាទមើលជើងមក Let's go ចូលមក move ជានេះអង្គុយនេះអូខេណាស់នេះអញឥឡូវខ្ញុំចាប់អញរៀបដូច down តិចទាំងអស់គ្នាអត់ដកដូចមកប្រើទេដុំ adapter នេះអាចទាំង3 ម៉ែត្រដែរទាំងអស់គ្នាសាកជាមួយនឹងភ្លើងមួយមើលអូខេហើយយើងចាប់ផ្ដើមបើកវាមកមានដៃហងអូខេទាំងអស់គ្នាហ្នឹងហើយឥឡូវយើងរៀបចំហើយមានដាក់ដងអីហើយយើងចាប់ផ្ដើមបើកហើយយើងតេស្តឲ្យអ្នកទាំងអស់គ្នាមើលមកចាំខូចបាត់ទេអស់គ្នាWow, what is that? Okay. អូចាំងខ្លាំងណាស់បងប្អូនគឺសុំចាំងទៅជាងវិញស្រួលទាំងអស់គ្នាមើលអ្នកសាច់មកនេះបាទហើយខ្ញុំមូលនេះឡើងវ៉ាភ្លឺមែនតើអ្នកនរនេះនេះភ្លើងបសពោះខ្ញុំទុំថ្ងៃបាទគឺពណ៌ថ្ងៃជាទុំ
thì tới phượng này miền tại bay po tại con thì miền tại bay po đấy tại nhom su này lúc ở lời nhom tây mưa đấy có bay po đấy hai dương ai thường cao xạ mò bán mà đồng mò cứ miền pi khọp thì đó này bằng miền pi khọp bạn ok từng ở này là khi ban tại phượng đang hay là nhạc ở này khơi thế mục xịn đây mà đó mà cứ phượng bưng lư phượng đại nhom tên yang LED đại nhom tên yang mong cứ mục xịn đây mà đó mình edit EA đấy mà từng ở này mới tới taคุณภาพ LED ประมวย60 Pro นี้วิมีนคุณภาพแบบนั้นเฮ้ยนี่ยมปัดทอยปลืออ้อยปลือนั่นคือปัดทอยอ้อยเนี่ยเอาเนี่ยกันโขยนั่นคือเพลิงใบกราวน์บ่ยมก็เหลือบ่ยมเด้แต่ยมมีเสียงยมด่านจังแต่ใบกอเวียงเงิดนะแต่เอาเนี่ยวิจีสไตล์บ่ยมจากข้างโขยยังเต้เอาวิพลือโอเคแต่เอาเนี่ยมีไอชอเนี่ยคือแบบการอันบ็อกซิ่งเนี่ยเรายมซุ่มตารางปลือดำใบมือจังกันโขยใบกราวน์กันโขยบ่ยมตาวิซีได้ก็เหลือกันโขยบ่ยมได้บ้านได้กระปงตะด่านนั่นพอโอเคต่อแต่เมื่อดอกนี้บ้านเราเนี่ยเลยยมตำราเรียนติ๊กตำราออกหมอบ้านนี่คือพลึกคลังเหมือนเดิมบ้านไอ้ยมเสยปัวดอกปัวทั้งไงบ้านปัวสุดตุ้มโอ้คือกำลังคลังผู้สอนได้เนาะโอ้ไอ้โคตรพนัยบ้านคือทำพลึกคลังทอดมาไปทั้งไงเองโว้ยเป็นรูปแบบก็เป็นคลังเชิงปูด้วยนะรอบบอลรอบเลียนวัดสำหรับปูประเภท LED นี้ประมวย60 Pro นี้อาจធ្វើការថតនៅក្នុង studio live ផលិតផលលក់ឬក៏ថត sponsor ខ្លីៗបាទសម្រាប់ខ្ញុំគឺល្អអញ្ចឹងសម្រាប់វីដេអូ unboxing របស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបាយបាយ